កាយជិះស្អាតពូនឹងពូស្វាយស្អាតណាយ៉ាងនេះដោះតោងវាកាន់ស្អាតមកពូវាញញុំខ្មែរយើងគេថាមិនខ្វះធនធានធម្មជាតិកណ្ដការនេះសម្រាប់ការនេះវាយកទៅដាំស្អាតយ៉ាងណាដាំតាមក្រុង